ខ្ញុំប្រាប់ខ្លួនឯងថាប្រសិនបើនាងងាកក្រោយខ្ញុំនឹងអប់នាងឲ្យជួយហើយយើងទាំងពីរនេះនឹងមានបែកគ្នាហើយតែពេលនេះនាងងាកក្រោយទេខ្ញុំមិនត្រូវតែមើលនាងដើរទៅមុខតែឈឺចាំជាតិមោទនភាពជាតិ